ខ្លះហ្នឹង ដឹងតែម៉ូតូពណ៌ក្រហមដូចជា06 អាសង់ហ៎ អាសង់06អ្នកជិះហ្នឹងរៀងទៀបពាក់អាវពណ៌ខៀវអ្នក អូរៀង ហ្នឹង រៀងទៀបពីអាពណ៌ខៀវបែរដឹងថាម៉ូតូដែលបុកហ្នឹងចេញទិសដៅចេញមក ដឹងអង្គុយក្រាស់លឺខាងរត់មកដែរ មូលហេតុខ្ញុំចេញមកមុនគេខ្ញុំឃើញម៉ូតូហ្នឹងនៅតែតឹងមុខគប់ អូមកចឹងមានថាម៉ូតូមួយទៀតដួលដែរ គួរដែរតែគាត់លើកតែដឹងថាវានៅតែតឹងពីមុខវាបែរមុខបែរទៅជើងមក អូបែរមុខទៅជើងហ៎វិញអស់ហើយចុះអនឯងចេញមកពីតាណាវិញហ៎អូអត់អីទេចុះទៅទៀតខាង បាទសួស្តីដែលប្រិយមិត្តសារនិយមតាមដានគេហទំព័រមួយជំរាបបាទខណៈនេះគឺយើងមានករណីគ្រោះថ្នាក់ចរាចរណ៍បាទរឿងម៉ូតូនិងម៉ូតូបាទដែលបុកគ្នាមកតហឹងបាទដែលបណ្ដាលឲ្យបាទម្នាក់រងរបួសបាទអូរបួសបែកក្បាលបែកក្បាលឈាមបាទហើយម៉ូតូវិញមានឱកាសខូចខាតបាទយ៉ាងអំណំបាទបាទនេះម៉ូតូបាទគឺម៉ូតូស្គូពីប្រិយមិត្តបាទម៉ូតូស្គូពីដែលមកពាក់សាក់លេខ បាទប្រភេទស្លាកលេខ 1AQ បាទ 1AQ 9053នេះជំរាបបាទប្រិយមិត្តបាទ បណ្ដារងរបួសនេះបាទម៉ូតូប្រកបទាំងដែរបាទ បាទនេះគឺជាម៉ូតូជនដែលថាគាត់លោរបួសនៅប្រិយមិត្តបាទបាទគឺជាម៉ូតូដែលគាត់លោរបួសបាទប្រិយមិត្តបាទបាទប្រិយមិត្តបាទបាទដល់ម៉ូតូនេះបានទៅបុកជាមួយនឹងម៉ូតូអសងត្រីមួយទៀតបាទដែលបានរត់គេចខ្លួនបាត់ហើយបាទបាទដែលបានរត់គេចខ្លួនបាត់ហើយបាទឥឡូវនេះបាទមិត្តបាទឥឡូវនេះគាត់ធ្វើទីនេះបាទ បាទមិនដឹងថាចេញមកពីប្រឡោះណាទេបាទបានបន្តទីកាងកន្លែងការហើយនេះបាទប្រលះគ្នាហ្មងបាទ បាទប្រិមិត្តបាទ មុននោះខ្ញុំបានតាក់ទងទៅខាង បាទគេថាឥឡូវនេះយើងមិនទាន់មានឃើញមកមកស្មារតីហើយនឹងឡើងពេទ្យចុះមកអន្តរាគមនៅកន្លែងកើតហើយទេបាទហើយក៏មិនទាន់ឃើញឡើងពេទ្យចុះមកសោកស្រួលបាទបាទដល់ករណីគឺជាករណីរឿងម៉ូតូនិងម៉ូតូបាទប៉ះទង្គិចជាមួយនឹងសង្គ្រាមដែលបានរត់គេចខ្លួនបាទបាទដែលបណ្ដាការនេះគឺបណ្ដាឲ្យបរិមនេះរងរបួសបាទបាទប្រិមិត្តបាទនេះម៉ូតូស្គូពីប្រិមិត្តបាទបាក់តិចហើយបាទប្រិមិត្តបាទបាទម៉ូតូនៅកណ្ដាលផ្លូវនៅប្រិមិត្តបាទហើយនោះម្ចាស់ម៉ូតូស្គូពីបាទដែលកំពុងតែដេកបាទបាទ តូបាទ ខ្ញុំតែជិះម៉ូតូមិនកាន់សាប់គាត់ទេមិនទេមិនទេ còn đây là tôi không thấy là được ណាសាប់គាត់វិញទេគេគាត់មកហើយ ខ្ញុំមិនភ័ក្រឲ្យឃើញមានមកមួយអត់ដាក់តិចខ្លះ này score thế đây luôn mà score đấy មានស្គាល់មានអីអត់ score là score này ឡើងใจเลยនេះតិចមក ហ្នឹងហើយបាទហ្នឹងហើយ Lô một lô lên nè ngoài này nè ព្រៃវែយ៉ាងមកតែ hả អត់ច្បាស់ហើយ ដឹងតែម៉ូតូពណ៌ក្រហមដូចជា06 អាសង់ហី អាសង់06អ្នកជិះហ្នឹងរៀងទៀបពាក់អាវពណ៌ខៀវអ្នក អូរៀង ហ្នឹង រៀងទៀបពីអាពណ៌ខៀវបែរដឹងថាម៉ូតូដែលបុកហ្នឹងចេញទិសដៅចេញមកពីតាណាដែរ ដឹងអង្គុយក្រាស់លឺខាងរត់មកដែរ មូលហេតុខ្ញុំចេញមកមុនគេខ្ញុំឃើញម៉ូតូហ្នឹងនៅតែតឹងមុខគប់ពី អូមកចឹងមានថាម៉ូតូមួយទៀតដួលដែរ ដួលដែរតែគាត់លើកតែដឹងថាវានៅតែតឹងពីមុខវាបែរមុខបែរទៅជើងមក អូបែរមុខទៅជើងហ៎ ខ្ញុំរត់មកឃើញមុនគេដួលភ្លាមខ្ញុំរត់ចេញ ចឹងមានថាមួយខាងទៀតហ្នឹងអត់មានរងរបួសអីទេហ្នឹងជាម្នាក់ឯងទេ ពីរនាក់ ពីរនាក់ បាទពីគាត់ពីរនាក់ អូ ហេ ខ្ញុំទៅគូពីសិន គាត់ប្រេង ở đây à xong à xong à xong thòng này có mày ម៉ូតូដែលបុកខ្លួនឯងហ្នឹងគឺដើរចេញមកពីតាណាវិញថ្ងៃនេះមានដឹងដែរបែរចឹងហើយចុះអនឯងចេញមកពីតាណាវិញអនឯងចេញមកពីតាណាវិញ បាទ អនឯងចេញមកពីតាណាវិញហ៎ ឡើងវិញ អូអត់អីទេចុះទៅជិតខាងពេទ្យឡានពេទ្យមកទីឡានពេទ្យមក ថាឥឡូវនេះគឺយើងមានបងមកសមាជិកដើម្បីចូលមកកន្លែងកើតហេតុបាទក៏បានចូលមកអន្តរាគមន៍នៅកន្លែងកើតហេតុហើយបាទប្រិមិត្តបាទ អូមកខាងទៀតអត់សងក្រហមហើយអត់ដឹងថាចេញមកពីប្រឡោះណាទេបង យើងនៅតែឯង តិចបួលមកប្រាទេខ្លីទៅ ម្នាក់ឯងគាត់ហ្នឹង ស្លាប់ហើយមុនក៏ស្លាប់ហើយ ទៅស្លាប់ហើយពីដឹងឡើងលើម៉ូតូរត់ អូពីនេះវា ខ្ញុំមើលឃើញខ្ញុំស្មានតែនេះបើមានកាមេរ៉ានេះដើរនឹងឃើញហើយ ខ្លួនឯងតាមត្រង់បាទឯងមានហូបឆាហូបបាទហើយបើកមកពីណាវិញ វាយស៊ូចឹងខ្ញុំវិញប្រយ អត់ដឹងថាចេញមកពីណាបង កើតលេចលេចទៅកើតអីណាដូចជាមកពីវត្តស្ទឹងមក ណា មកស្ទឹងមកកើតចាំនៅដុំនេះអាវងវឌ្ឍនៈនេះ ទេ វឌ្ឍនៈណា មកវិញទៅ ម៉ូតូវត្តមកពីណា អូយទៅ ស្មានព្រោះមិនគាត់ស្លាប់បាត់ឆ្វេងគាត់ស្លាប់ខ្ញុំស្មានតែគាត់ហ្នឹងខ្ញុំមើលឃើញទេខ្ញុំមើលឃើញមុនគេខ្ញុំស្មានតែគាត់ពីរនាក់ហ្នឹងព្រមលើកម៉ូតូនេះហ่ะពេលអ្នកលើកម៉ូតូរត់នេះខ្ញុំមើលតែឃើញពេលរត់ហ្នឹងចាំម៉ូតូដេកស្លាប់ខ្ញុំចេញមកមុនគេគាត់តែព្រីងខ្ញុំរត់មកមើលហ្នឹងពេលឃើញសាង10លេខពាក់ប្រួយបាទចាំបានតែពណ៌ក្រហមអាសង់0506ពណ៌ក្រហម ម៉ូតូមកខាងទៅបាត់ហើយមកដល់ បើជីគ្នាពីរនាក់ហ្នឹង ជីគ្នាពីរនាក់អ្នកដប់នោះអាវពណ៌ខៀវរៀង ម៉ូតូអាទ្រីមពណ៌ក្រហម អូ គាត់គ្រើពណ៌ក្រហម រត់ទៅជើង ខ្ញុំទៅយកម៉ូតូគាត់តន់ខ្ញុំមើលមានឃើញគាត់ណាមើល ខ្ញុំបែរឯងអត់ដឹងថាគាត់ចេញមកពីណាឯងម៉ូតូមិនចេញមកពីណាទេ តែខ្ញុំជាក់ស្ដែងឃើញតាំងតែម៉ូតូនោះនៅតែតឹងមុខគាត់ទៅគងពីលើម៉ូតូគាត់ប្រហែលជាទៅគាត់មកពីលិចម៉ូតូក្រហមហ្នឹងចេញពីត្បូងនេះ អូ ចេញពីត្បូងនេះទៅពេលទៅគាត់ នេះគេមកជួយមានកក្តា ទាញដោះលេខ អូ86ដែរ គាត់ភាសានិយាយគ្នាមិនដឹងថា ណាពងថត ស្លាប់ណែណាបើមើលពីនោះមកអត់ឃើញគាត់ផងហ្នឹងបាំងម៉ូតូ ម៉ូតូកលទៀត បាំងម៉ូតូយើងមើលពីចងាយទៅមើលអត់ឃើញទេឃើញតែអ្នកលើកពីអ្នករត់ទេ ឥឡូវទៅពេទ្យលាងរបួសសិនណា ទៅបែរសាអញ្ចឹងណា បាទគួយខ្ញុំតាគោ បងចាំឲ្យយូរម៉ា បាត់ត្រឹមណាមិញ 21ណា ខ្ញុំហ៊ានទៅជុំតោថាស្អាតតាមវាមិនតាន់តាម វងងើសវងងើតក់វងងើតក់ ខ្ញុំនេះខ្ញុំឃើញ វងសា មើលឃើញមនុស្សបងចេញមក មួបាក់ទៅបញ្ជាក់អញ្ចឹងសាសស្អាតទេមិនរយ សស្អាតទេ យុគម៉ានហើយ 21 គុំថ្ងៃនេះរៀន បាទខ្ញុំរៀនហើយធ្វើការហ្មងខ្ញុំរៀនខាងទឹកចប់ហើយសុខណាស់ណាស់បងស្មាននៅព្រៃវៃហ្មង ថ្ងៃនេះភូមិណា ភូមិអីខ្ញុំនៅចិត្តប៉ះក្រោមហ្នឹងភូមិអីទេសុខណាស់សុខណាស់ កណ្ណាត់ភូមិកណ្ណាត់ភូមិអីគេ ភូមិម៉ូដុងស្រុកកចៃមាស ខេត្តមួយភូមិអីគេ ភូមិប្រមោដុំស្រុកកចៃមាសខេត្តព្រៃវែង ប្រមោដុំហ៎ បាទដុំស្រុកកចៃមាស ស្រុកកចៃមាស បាទចៃមា ចៃមាស្រុកកចៃមាសខេត្តព្រៃវែងហ៎ បាទ ចុះបច្ចុប្បន្ននេះនៅសៀមរាបនៅម្ដុំតាណា នៅផ្សារក្រោមហ្មងចិត្តផ្សារក្រោម នៅចិត្តផ្សារក្រោមណា បាទ ជួលផ្ទះគេនៅធ្វើការបងរៀនផងអញ្ចឹងទៅ ជុំទុកគេ ម៉ូដុំភូមិកំចាយមាស្រុកអីគេ ស្រុកកចៃមា ស្រុកកចៃមា បាទខេត្តព្រៃវែង ខេត្តព្រៃវែង ឃុំកចៃមា ភូមិម៉ូដុំ បាទ ឃុំកំចាយមា ឃុំកចៃមា ស្រុកកចៃមា ដែរចឹងហ្នឹងឃុំស្មងជើង ណា ឃុំស្មងជើងស្រុកកចៃមា ឃុំស្មងជើង បាទឃុំស្មងជើងស្រុកកចៃមា ស្មងជើង បាទប្រិមិត្តមកកថាឥឡូវនេះគឺយើងមានមន្ទីរពេទ្យបាទឡានមន្ទីរពេទ្យឡានសង្គ្រោះបន្ទាន់បាទប្រិមិត្តក៏បានមកដល់កន្លែងកើតហេតុប្រិមិត្តបាទដើម្បីបញ្ជូនអ្នករបួសទៅសង្គ្រោះបន្ទាន់បាទប្រិមិត្តបាទ ប បាទ បាទឥឡូវរថយន្តគ្រូបន្ទាន់បាទរបស់មន្ទីរពេទ្យផ្នែកខាងជំនាញក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុដើម្បីមកជួយគ្រោះបងប្រុសខាងលើបាទដែលជួបគ្រោះថ្នាក់ចរាចរណ៍ម៉ូតូនិងម៉ូតូហើយម៉ូតូម្ខាងទៀតរត់បាត់ហ្នឹងឯងបាទហើយតាមទទួលមិញគឺថាបានផឹកដែរតែមិនដឹងថាអស់ប្រមាណកំប៉ុងទេបាទអស់ប្រមាណកំប៉ុងក៏យើងមិនដឹងឥឡូវវែងហើយបាទវែងអស់ហើយបាទ បោកយកកបោបទៅផងអត់ទេទៅចោលកបោបហ្នឹងបាក់ទៀតឡូវណាណាមកលើកអស់តែលើកទេថាផឹកស៊ីជុំគ្នាដល់ពេលមានបញ្ហាទេទៅពួកម៉ាក់លើកអញ្ចឹងណាបាទពិបាកដែរដល់ពេលអញ្ចឹង បាទប្រិមិត្តបាទដោយករណីគឺជាករណីរឿងម៉ូតូនិងម៉ូតូបាទដែលមានទីតាំងស្ថិតនៅភូមិវិហារចិនបាទភូមិវិហារចិនកាត់សង្កាត់ស្វាយលង្គមខេត្តសៀមរាបក្រុងសៀមរាបបាទប្រិមិត្តបាទគឺគាត់មកពីព្រៃវែងមកប្រិមិត្តមកពីព្រៃវែងដើម្បីមករៀនផងធ្វើការផងបាទបាទប្រិមិត្តបាទហើយយើងសួរយើងក៏បានសួរគាត់ដែរមិនថាគាត់ចេញមកពីណាហើយគាត់ក៏បានឆ្លើយថាគាត់នឹងដែរបាទគឺថាគាត់ប៉ះទង្គិចខ្លាំងបាទកុំវែងស្មាតដែរប្រិមិត្តបាទវាជាគាត់រៀងស្រួលណាស់មកប្រិមិត្តបាទដែលបើតាមការបញ្ជាក់ពីគាត់ណាបាទគេថាគាត់ផឹកសាបាទផឹកវិយាបាទផឹកវិយាបាទប្រិមិត្តបាទអាហ្នឹងក៏បានក៏តាក់ទងទៅមិត្តភក្តិគាត់ឬក៏សញ្ញាទេបាទតែទេមិនលើបាទប្រិមិត្តបាទបាទហើយការ live របស់ខ្ញុំក៏មានតែប៉ុណ្្នឹងឯងហើយសូមអរគុណសូមជម្រាបលាបាទ។